បរិភោគបន្លែផ្លែឈើ៥មុខយ៉ាងតិចក្នុងមួយថ្ងៃអាចជួយយ៉ាងហោចណាស់ជួយការពារកុំឲ្យឈឺក្បាលផ្លែប៉ោមផ្លែជាច្រហុងមានការ៉ុតស្ពៃឆៃថៅបន្លែផ្លែឈើបន្លែបង្ការតាមរដូវពីរដូវមួយទៅរដូវមួយតាមស្រុកពីប្រទេសមួយទៅប្រទេសមួយខុសគ្នាទាំងអស់ដូច្នេះត្រូវតែភ្លក់ទទួលទានឲ្យបានគ្រប់ឲ្យបានស្គាល់គ្រប់រសជាតិបន្លែនិងផ្លែឈើសុទ្ធតែមានគុណសម្បត្តិពិសេសសម្រាប់សុខភាព ការពីប្រឆាំងនឹងជំងឺកាចសាហាវមួយចំនួនតើគុណប្រយោជន៍នោះមានអ្វីខ្លះទៅបរិភោគបន្លែនិងផ្លែឈើមិនត្រឹមតែបានឆ្ងាញ់មាត់និងស្គាល់រសជាតិវាប៉ុណ្ណោះទេតែលោកអ្នកថែមទាំងអាចពិសាបានដោយមិនបាច់ខ្វាយខ្វល់ចិត្តមិនបាច់គិតពីបរិមាណឬត្រូវបង្ខំចិត្តឈប់ទាំងមិនអស់ចិត្តមិនទាន់ឆ្អែតផងពីព្រោះតែខ្លាចធាត់នោះទេញ៉ាំបន្លែនិងផ្លែឈើយ៉ាងណាក៏មិនធាត់ដែរហើយក៏មិនឡើងទម្ងន់ទៀតនេះគឺ
ូនលោកអ្នកតែ15ទៅ25គីឡូកាឡូរីប៉ុណ្ណោះចំណែកឯផ្លែឈើកម្រិតធម្មពលរបស់វាអាចឡើងទៅដល់40ឬ60គីឡូកាឡូរីក្នុងមួយខាំដូចគ្នាចំនួនកាឡូរីនេះមានកម្រិតតិចតួចបំផុតបើប្រៀបធៀបទៅនឹងចំណីអាហារផ្សេងទៀតក៏ប៉ុន្តែដោយសារបន្លែនិងផ្លែឈើសម្បូរទៅដោយសារជាតិសរសៃបានធ្វើឲ្យបន្លែនិងផ្លែឈើទាំងអស់នោះនៅតែមានរសជាតិឆ្ងាញ់គួរឲ្យចង់ពិសានិងអាចបំបត្តិការឃ្លានបានជាក់ស្ដែងការសិក្សាមួយនៅសហរដ្ឋអាមេរិកបានបង្ហាញថាបរិភោគបន្លែផ្លែឈើឆៅមុនពេលពិសាបាយអាចកាត់បន្ថយជាតិកាឡូរីនៅក្នុងម្ហូបអាហារដែលយើងនឹងត្រូវញ៉ាំម្ហូបអាហារណាដែលមានបន្លែឬផ្លែឈើកាន់តែច្រើនឧទាហរណ៍ញាំភ្លាមហូបទាំងនោះទោះមានសាច់ច្រើនយ៉ាងណាក៏ជាតិកាឡូរីត្រូវថយចុះបានខ្លះដែរអញ្ចឹងហើយបានជាគ្រូពេទ្យតែងណែនាំដល់កុមារដែលកំពុងឈានទៅរកជំងឺធាត់ជ្រុលធាត់ញាប់ខ្លាញ់និងគ្រួសារឲ្យបរិភោគបន្លែផ្លែឈើឲ្យបានច្រើនដើម្បីឲ្យបន្លែផ្លែឈើជួយកាត់បន្ថយជាតិខ្លាញ់និងស្ករនៅក្នុងសារពាង្គកាយយើងនោះសារពាង្គកាយយើងនឹងបានទទួលចំណីអាហារដែលមានសារជាតិផ្សេងៗចម្រុះស្មើគ្នាដើម្បីទៅចិញ្ចឹមរាងកាយលោកអ្នកជ្រាបទីថាបន្លែនិងផ្លែឈើគឺជាភ្នាក់ងារការពារបេះដូងនិងសរសៃឈាមចំណីអាហារមិនត្រឹមត្រូវអាចជះឥទ្ធិពលមិនល្អដល់សុខភាពឬធ្វើឲ្យជំងឺខ្លះធ្លាក់ចុះដណ្ដាបបន្ថែមទៀតជាពិសេសជំងឺបេះដូងនិងជំងឺដែលសរសៃឈាមដែលតាក់ទងនឹងដំណើរឈាមប៉ុន្តែបន្លែនិងផ្លែឈើអាចជួយលោកអ្នកដែលមានបញ្ហាបេះដូងបញ្ហាឈាមបានដូច្នេះតោះរក្សាសុខភាពឲ្យបានល្អដោយបរិភោគអាហារដែលមានផ្សំទៅដោយបន្លែបង្ការគ្រប់មុខពុំសូវមានជាតិខ្លាញ់និងសម្បូរផ្លែឈើខ្លួនប្រាណមនុស្សពិតជាត្រូវការជាតិខ្លាញ់ក៏ប៉ុន្តែបើអាហារទាំងអស់នោះសម្បូរជាតិខ្លាញ់ច្រើនពេកខ្លាញ់នោះនឹងសល់កកនៅក្នុងខ្លួនបង្កទៅជាជំងឺខ្លាញ់ក្នុងឈាមដើម្បីការពារសរសៃឈាមនិងចលនាឈាមនៅក្នុងបេះដូងបានមានតែបរិភោគបន្លែនិងផ្លែឈើឲ្យបានច្រើននិងជារៀងរាល់ថ្ងៃពីព្រោះបន្លែនិងផ្លែឈើទាំងឡាយនោះមានផ្ទុកទៅដោយសារធាតុអង់ទីអុកស៊ីដង់យ៉ាងបរិបូរណ៍និងសារជាតិសរសៃដែលអាចជួយការពារសរីរាង្គមនុស្សប្រឆាំងនឹងការផ្ដុំកកខ្លាញ់នៅក្នុងសរសៃឈាមពីព្រោះបើមានជាតិខ្លាញ់ច្រើននៅក្នុងខ្លួននោះនឹងធ្វើឲ្យមានការរំខានដល់ការហូរឈាមការរំខានដល់ការហូរឈាមដែលយូរយូរទៅក៏នឹងអាចនាំឲ្យមានការស្ទះចលនាឈាមរបស់បេះដូងវិបត្តិបេះដូងក៏នឹងកើតមានឡើងដែរមិនតែប៉ុណ្ណោះបន្លែនិងផ្លែឈើនៅមានគុណសម្បត្តិពិសេសមួយទៀតគុណសម្បត្តិដែលមិនអាចកាត់ថ្លៃបាននៅក្នុងការជួយឆ្អឹងកុំឲ្យឆាប់ពុកបន្លែនិងផ្លែឈើជាប្រភពដល់ជាតិកាល់ស្យូមយ៉ាងច្រើនជាអតិបរមាបន្លែខ្លះផ្ដល់ជាតិកាល់ស្យូមដល់ទៅជា100ក្រាមសម្រាប់តែបន្លែមួយខាំប៉ុណ្ណោះបន្លែទាំងនោះមានជាអាចបន្លែផ្ស្ពៃបន្លែបៃតងផ្សិតសណ្ដែកគួរសណ្ដែកបារាំងគ្រាប់សណ្ដែកដីស្វាយចន្ទីក៏មានលក្ខណៈសម្បត្តិល្អដូចគ្នានេះដែរជាតិកាល់ស្យូមនិងប៉ូតាស្យូមរបស់បន្លែនិងផ្លែឈើនឹងចូលទៅបំពេញកង្វះខាតរបស់សរីរាង្គកាយយើងដែលបានទឹកបាត់បង់និងត្រូវការជាតិកាល់ស្យូមសារជាតិនេះមាននីតិការពារប្រយុទ្ធប្រឆាំងទៅនឹងភាពខ្សោះសារជាតិរ៉ែរបស់ឆ្អឹងនិងជំងឺពុកឆ្អឹងដែលស្ត្រីនិងមនុស្សចាស់ភាគច្រើនច្រើនជួបប្រទះចុះជំងឺមហារីកវិញតើផ្លែឈើនិងបន្លែមានទំនាក់ទំនងនិងប្រយោជន៍សម្រាប់ជំងឺនេះដែរឬទេបើតាមឯកសារដុកទីស៊ីម៉ូមានការសិក្សាស្រាវជ្រាវចំនួន250ដែលផ្ដោតទៅលើទំនាក់ទំនងរវាងផ្លែឈើបន្លែជាមួយនឹងជំងឺមហារីកតាំងពី30ឆ្នាំមកហើយ 80% នៃការស្រាវជ្រាវនោះរកឃើញនិងយល់ស្របគ្នាថាបន្លែនិងផ្លែឈើមានទូនីតិពិសេស
chỉ nhẹ cá pia chùm ngưm hà rịt mong bông à hà, mọt, cọp bè, suốt nâng bù viên. Nhẹ đài là bông cho chật bò rịp hộp bắn lại phái chơi xó, nút nâng trơ bà cho mộc nâng cruốc cao chùm ngưm hà rịt, mùi đón còn lạc tư bị đón, lớp nhẹ đẹp bàn bò rịp hộp bắn lại phái chơi, prám rưu bà môi mộc nông mùi thường ngày. Nhẹ xài chứa bình dồn tiệt hạ, nhẹ bò rịp hộp bắn lại, lai chơi tràn, nâng miên sông nông lọ bài ca pia đôi chia xa ra chết xó xáy, chết vitamin, xa ra chết rái, nâng xa ra thiết chân châm, chỉ vật tôi chia xa ra xanh tiết, bằng chênh tham mập bồ ca pia xa rây riêng cai rồi bỏ quạt. Đàm bầy sau các phép rơm mòm, trời bò rịp hộp bằng lại, lai chơi ở bán pram mục nông mùi thường ngày. Tại của tôi tu tiên đã rịp ná, chả ăn rịch hở, mùi ná bà xa chiến, chồng nội này mân sông khăn tê, sống bên trên pizza tam ca chồ chật, chi mà hộp, chi ẩn lụa. Chia bằng ảm, chia chấm áp. Ở bàn chả rán bảo mạng chia 400g khu nông mùi thang ngay, chia riêng rõ thang ngay, cứ chia cả bảo sản.